បាញ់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 ស្អីហើយស្អីហើយហើយបើកឡានទៅណាអូនអូនឲ្យចង់បើកឡានចាប់បងមែនណាបាទសូមគោរពជំរាបសួរទៅកាន់ប្រូនរបស់គ្នាយើងពើត្រឡប់មកកាន់វីដេអូថ្មីនៅក្នុង channel like នៅក្នុង game ដែល survival និយាយទៅគឺ game មួយនេះគឺលក្ខណៈដែល Battle Royale ដូចជា PUBG ដូចជា Rule of Survivor ចឹងតែប៉ុន្តែវាមានទំហំតូចទេគឺដូចជាល្បាក់ត្រឹមតែ249 megabyte ទេអ្នករបស់គ្នាអញ្ចឹងយើងធ្វើការ download free នៅក្នុង Play Store ហើយបើសិនជាអ្នកចង់ download complete ចូលខាងក្រោម description ខ្ញុំនឹងដាក់ link នៅក្នុង game មួយនេះតែម្ដងគឺខ្ញុំដាក់ link game មួយនេះផ្ទាល់តែម្ដងឲ្យអ្នកទាំងអស់គ្នាធ្វើការ download អញ្ចឹងហើយអធិស្ឋានទៅកាន់ដែល iOS បើសិនជាខ្ញុំអត់ដឹងថាមានឬក៏អត់ទេអញ្ចឹងបើសិនជាអ្នក comment សួរថា iOS មានឬអត់ខ្ញុំអធិស្ឋានផងប៉ុន្តែអ្នកទាំងអស់គ្នាធ្វើការអាចនឹងធ្វើការ download សាកព្រោះអី game មួយនេះគឺ Survivor Force អញ្ចឹងយើងអាច search ទៅគឺឃើញហើយឃើញមិនឃើញខ្ញុំអត់ដឹងដែរហ្នឹងហើយអញ្ចឹងអធិស្ឋានផងឃើញមិនឃើញខ្ញុំអត់ដឹងព្រោះអីខ្ញុំអត់បានធ្វើការដែល download ឬក៏ពួកខ្ញុំអត់មាន iPhone ធ្វើការធ្វើ test អញ្ចឹងខ្ញុំអត់ដឹងដែរអធិស្ឋានផងអូខេឥឡូវគឺ style obvious ស្តៀង PUBG អ្នកទាំងអស់គ្នាគឺមានអ្នក comment ច្រើនមែនទែនតើតើនឹង game មួយហ្នឹងថា game មួយហ្នឹងស្តៀង PUBG ឬក៏អ្នកខ្លះគេថា copy PUBG អញ្ចឹងណាហ្នឹងហើយខ្ញុំមិនដឹងមិនដែរតែបើតាខ្ញុំគិតមើលទៅវាសឹងថា 80% ទៅជា 90% ដែលវាស្តៀងតើតើនឹងយន្តហោះអ្នកទាំងអស់គ្នាឃើញយន្តហោះបាទឥឡូវនេះចលែងខ្លាំងហ្នឹងបាទគឺថាយន្តហោះមើលទៅសឹងថា80ទៅ 90% គឺ PUBG មួយយន្តហោះហើយនិយាយទៅគឺច្បាស់មែនទែនក្រាហ្វិកខ្ញុំនិយាយទៅសរសើរ game នេះមែនទែនបើសិនជាប្រៀបធៀបទៅនឹង game PUBG Mobile Line ខ្ញុំគិតថា game មួយនេះវា top មែនទែនហើយក្រាហ្វិកច្បាស់ល្អមែនទែនអ្នកទាំងអស់គ្នាបានឃើញហើយច្បាស់ខ្លាំងមែនទែនហើយនិយាយទៅអាច download បាន description link ហ្នឹងហើយហើយបើសិនជាចង់មើលខ្ញុំសិនក៏បានចង់មើលថាវាលក្ខណៈមិនមិនអញ្ចឹងយើងពួកអីយ៉ាងឡើយខ្ញុំធ្វើការលេងឬក៏លក្ខណៈ test លេងហើយតើតើនឹង game មួយហ្នឹងហើយមួយវិញទៀតគឺវា support ប្រទេសយើងក៏បញ្ហាដែរហ្នឹងហើយពួកអី game មួយនេះវានៅក្នុង Play Store ដែរប៉ុន្តែ game ខ្លះទៀតវានៅក្នុង Play Store ដែរប៉ុន្តែវាអត់ឲ្យយើងលេងទេកម្ពុជាអត់ឲ្យលេងអញ្ចឹងប៉ុន្តែប្រទេសផ្សេងលេងបើសិនជាយើងចង់លេងតើមាន VPN ហើយមួយវិញទៀតតើយើងដឹងថាតើដែលប្រទេសណា support អញ្ចឹងងាយស្រួលយើងដាក់ជ្រើសរើសនៅ VPN ប្រទេសគេផ្សេងៗដើម្បីធ្វើការដំណើរការ game ហ្នឹងប៉ុន្តែ game នេះអត់មានបញ្ហាតើតើនឹង VPN អីញ៉ៃញ៉ៃដូចដែរដូចជា PUBG Mobile Line ប៉ុន្តែតែខ្ញុំដឹងប្រភពថ្មីថា PUBG Mobile Line ឥឡូវគឺអនុញ្ញាតឲ្យយើងលេងបានហើយកម្ពុជាក៏លេងបានដែរហ្នឹងហើយអូខេឥឡូវនេះយើងនឹងធ្វើការលេងនៅដែល Game Survivor របស់យើងហ្នឹងគឺលយមែនទែនហើយ Graphic កប់សេរីអ្នកនរគ្នាមកលេងស្ដាយទេអូខេកំភ្លើងខ្លីបាទយកសិនមកហើយអ្នកនរគ្នាចង់ download complete ចូល link ខាងក្រោមរបស់ខ្ញុំដែលបានបង្ហាញណាហើយ complete បើពេញចិត្ត complete ចុច like ម្នាក់មួយមកអ្នកនរគ្នាហ្នឹងហើយអាយ៉ាអានេះបាញ់ខ្ទេចចង់និយាយថាបាញ់ខ្ទេចទាំងនេះទៀតអូខេអានេះយើងចុះវិញឲ្យកាត់ទេអូខេឥឡូវពាក់អាវក្រោះមួយមកយើងអាចថាដូចក៏បានឬក៏ខុសក៏បានណាវាមិន 100% ទេបងប្អូនបើ 100% គេប្រដឹងអំបោយកបាត់ហើយទៅបីអត់ទាន់ចេញទៅផ្លូវការក៏ដោយក៏មិនរួចពីសំណាញ់ច្បាប់របស់គេដែរព្រោះអីអាលក្ខណៈអញ្ចឹងតើតយើងទិញ license ទិញ APK អញ្ចឹងថាខ្ញុំដឹងហ្នឹងហើយមែនចេះតែយើងធ្វើហ្គេមបានហើយលេងបានទៅលុយទេណាហ្នឹងហើយតាំងពីលក្ខណៈដែលឡានមើលឡានរបស់នេះគឺឡានសឹងថា PUBG សុទ្ធសាធម្មតាគឺឡានតាហ៊ានហ្មងលក្ខណៈអញ្ចឹងសុទ្ធហ្មងអូខេហ្គេមនេះមួយយ៉ាងតែអ្នកនរគ្នាមានធីមមានអីអ្នកជួលលេងពីច្រើនគឺក្រេ
កូរ៉េឬក៏អានេះដូចជាប្រទេសដែលស្អីនេះតុងជាតិគេនេះប្រទេសស្អីទៅនេះប្រទេសដែលស្អីនេះខ្ញុំដូចជាចាំចាំនេះប្រទេសហ្នឹងឯងឥឡូវហ្នឹងយកហ្នឹងអាណាជីឡានមកអូលេខ4សោះគ្នាយើងជីឡានតាបានពីណាគេជីបានអ្នកនរគ្នាគឺ style របស់វា PUBG ច្រើនមែនទែនចង់និយាយថាវាស្រដៀងនឹង PUBG ហ្នឹងហើយសម្រាប់អ្នកដែលចង់ដឹងហ្គេមមួយហ្នឹងមិនចឹងអាចមើលវីដេអូនេះបានហ្នឹងហើយវីដេអូនេះប្រហែលជា10នាទីជាងតាមខ្ញុំគិតមើលទៅពួករអ្នកបាញ់អត់ទាន់បានឡើយអ្នកនរគ្នាហ្នឹងហើយអូខេកតាបយកកតាស្ពីមួយមកជាមួយអត់សោះបាទវ៉ោកតាបក៏វា copy តាម PUBG ទៀតពីតែមួយមកវ៉ោកប់ស្រីហើយបើសិនជាពេញចិត្តកុំភ្លេចឲ្យ like អ្នកមួយដល់គ្នានឹងជួយខមមិនខាងក្រោមវីដេអូផងបើសិនជាមានវិទ្យាបល់តើទៅនឹងហ្គេមមួយហ្នឹងតើហ្គេមមួយហ្នឹងវាលក្ខណៈម៉េចអីមិនចឹងកុំឲ្យថាអូស្ងាត់ឆឹងខ្ញុំបាទដែរហើយបើសិនជាបានខមមិនខ្ញុំក៏ឆ្លើយតបដែរខ្ញុំអត់ចេះលក្ខណៈរឹកអីទេមនុស្សខ្ញុំបើសិនជាខ្ញុំលវលខ្លាំងខ្ញុំអធិស្ស្រ័យមែនហ្នឹងហើយព្រោះមានខមមិនច្រើនមែនទែនពេលខ្លះខមមិនចាស់ចាស់ខ្ញុំអធិស្ស្រ័យផងតើទៅនឹងវីដេអូចាស់ចាស់ហ្នឹងហើយពេលខ្លះខ្ញុំអាចឆ្លើយបានខ្ញុំឆ្លើយបានវីដេអូខ្លះខ្ញុំផ្លេចដែរហ្នឹងហើយអញ្ចឹងវាអាចឆ្លើយបានដែរហ្នឹងអញ្ចឹងអធិស្ស្រ័យផងដល់អ្នកទាំងអស់គ្នាតែទៅនឹងហ្គេមខ្លះខ្ញុំខាត់លេងយូរ3 4ខែអញ្ចឹងឲ្យមកសួរខ្ញុំខ្ញុំវល់ហើយខ្ញុំអធិស្ស្រ័យផងក៏ប៉ុន្តែអត់អីទេចំណុចខ្លះខ្ញុំអាចឆ្លើយបានខ្ញុំនឹងឆ្លើយជូនហើយមួយវិញទៀតបើសិនជាមានគេថាមានសំណួរច្រើនអីអញ្ចឹងខ្ញុំអធិស្ស្រ័យដែរហ្នឹងហើយវាមិនអាចចង់និយាយថាហើយអរទេអ្នកនរគ្នាច្រើនមែនទែនហើយណាមួយទៀតគាត់សួរមកវិញវិញខ្ញុំក៏ពិបាកឆ្លើយដែរអញ្ចឹងមានការសរសេរអសោះយូរអញ្ចឹងខ្ញុំរវល់ការងារបើសិនតែខ្ញុំចំណាយពេលភាគច្រើនខ្ញុំតបគាត់ភាគច្រើនម៉ោងបាន10ម៉ោង2 10ថ្ងៃត្រង់ហ្នឹងដោយសារពេលស្មានហ្នឹងគឺខ្ញុំអត់ទៅមានរវល់ប៉ុន្មានអញ្ចឹងតែខ្ញុំអាចតបមួយពួកគាត់បានហើយគេឥឡូវយើងទៅសត្រូវមកបាល់អត់ឃើញអ្នកនរគ្នាយ៉ាមែនទែន slow ទេអ៊ីនធឺណិតខ្ញុំនៅដល់គ្នាទៅទឹកគ្នាខ្ញុំវល់វល់បើកឡានតណោះហើយនិយាយទៅអាកន្លែងឈាមហ្នឹងគឺមានកណត់គីឡូកន្លែងនៅដេប្រូណាហ្នឹងក៏នៅឆ្ងាយនៅជិតអីគឺលោតហ្នឹងក៏នៅទាំងអស់គឺងាយស្រួលក្នុងការយើងមើលអញ្ចឹងអញ្ចឹងយើងអាចដឹងថាគ្នាលេខប៉ុន្មានជិតយើងអញ្ចឹងគឺវាបង្ហាញនៅនឹងស្រេចតែផាប់ជាទីផាប់ជាវាបង្ហាញដៅនឹងចំមនុស្សតែម្ដងអញ្ចឹងបើសិនជាមនុស្សនៅទីខាងណាវាអាលេខគីឡូវានៅខាងនឹងដែរប៉ុន្តែនេះអត់ទេយើងក៏លេខទៅទាំងអស់គឺឃើញទាំងអស់ទាំងមងបាទងាយស្រួលតែអូខេឥឡូវយើងមើលអាវុធជាងឲ្យវាហោះគួនទៀតអត់អូខេអានេះប្រវេ3 Cop Series អាវអាវយកអាវ Pro ពណ៌ក្រហមមុនមកកប់អីវ៉ាវកប់ Series មែនទេបងប្អូននេះណែណុកប៉ះមួយណុកណាបងនេះនឹងងាប់បាត់អូយមកខៀលបាត់អីយ៉ាចាហ្នឹងប្រូបាញ់ស្អីស្អីហើយហើយបើកឡានទៅណាអូនអូនឲ្យចង់បើកឡានចោលបងមែនណាងាប់ទាំងអស់ហ្នឹងប្រូព្រោះឯងនិយាយមកឡានឲ្យស្ទើផងព្រោះឯងស្ទើសបើមកបាទអូខេឥឡូវយើងទទួលបាននៅខៀលទៀតហើយបាទចុះនេះបាញ់វាមិនតបបានខៀលទេ
ជួយមកវិញខមមែនទេថាបាញ់កោគ្នាឃើញអីទេបាទហើយយើងនោះស្គប់យើងចេញវ៉ាវស្គប់គុណខមមែនទេអ្នកនរគ្នាខមសេរីមែនទេហ្មងអូខេអត់ខុសអោយទេអ្នកនរគ្នាអើយត្រូវក្បាលនឹងហើយប៉ហ្វោលខប់សេរីជុំអីគេគេជុំអីផងចុះអានេះងប់អត់មានដែលហឹបអញ្ចឹងមកយូរមកឆ្ងាយឆ្ងាយគ្នាមែនទេវល់ទេបងអូខេឥឡូវយើងផឹកអានេះមកកំប៉ុងដើម្បីបន្សាបជាតិស្វឹងបាទអានេះថ្នាំលេបតាគេបានណាឥឡូវយើងធ្វើការរត់មិនចាំបាច់នេះទេដើម្បីទៅមើលដ្រប់គឺថាមិនបាច់កាន់កំភ្លើងឲ្យវាពិបាកក្នុងការស្ដាយរត់ទេបាទអូខេឥឡូវចាំមើលដ្រប់ហ្នឹងយើងមានអីខ្លះយើងទៅមើលឲ្យទាំងអស់គ្នាហើយមួយវិញទៀតហ្នឹងគឺយើងចង់ដឹងថាតើដ្រប់ហ្នឹងមានមនុស្សទៅយកអត់ហើយទៅមើលទាំងអស់គ្នាតែម្ដងអានេះដូចជាតាញ៉ាំមើលតែទងជាតិស្អីគេខ្ញុំផ្លេចទៅណាទងជាតិស្អីទេវិញអាទងជាតិហ្នឹងដូចជាទងជាតិហ្នឹងខ្ញុំនិយាយមែនដូចជាតាក់ទងទៅនឹងផាប់ជីមបាឡាញទងជាតិហ្នឹងនិយាយទៅប្រទេសហ្នឹងគឺវាសផតឬក៏មែនទេខ្ញុំផ្លេចឆឹងណាបងប្អូនបើតាខ្ញុំគិតដូចជាទងជាតិស្អីទេនេះខ្ញុំវល់ដល់ពេលចឹងតោះទងជាតិអីក៏ទងជាតិអស់វាមិនសំខាន់សំខាន់យើងទៅមើលដ្រប់អាខ្ញុំមកជួអាប់មែនអេមែនជួអាប់ចង់និយាយថាវាខ្ជិលមែនទេណាវាឥឡូវយើងបើកកណ្ងយើងមកចាំអង្កាលទៀតបាទណាដ្រប់អូនោះមើលសិនមើលសិនអូខេមើលឃើញមើលឃើញអ่าកោមែត្រប់អីចឹងអូនោះឃើញឃើញអូខេឥឡូវយើងធ្វើការហែទឹកបានអត់ជុំជុំជុំមើលស្ថានភាពសិនអាយ៉ាប្រូយ៉ាប្រូប្រូប្រូយ៉ាអាយ៉ាអាយ៉ាអមយ៉ៃប្រូមកយីប្រូងប់នៅឬក៏រស់ដល់សារមួយហ្នឹងយកដ្រប់តែមកយកខ្ទេចមានសល់ទេជាតិហ្នឹងអូខេយើងហាទឹកឆ្លងសមុទ្រសិនវ៉ាវហាទឹកឆ្លងសមុទ្រគេតែនិយាយមកប្រូខ្លួនឯងនិយាយអត់មានខ្វល់អីតិចហ្មងណាអូខេឥឡូវយើងធ្វើការឆ្លងទឹកដើម្បីទៅមើលដ្រប់ហ្នឹងសិនដឹងរស់អត់ទេវគ្គនេះគឺអីមិនដឹងថាគឺបាញ់ងាប់កណ្ដាលទឹកមិនដឹងអីមិនដឹងទៅសិនណាអ្នកនរគ្នាហ្នឹងហើយហើយវីដេអូនេះប្រហែលជាផុសល្បាក់ប្រហែលម៉ោង9យប់មិនដឹងឬក៏ព្រឹកឡើងមិនដឹងទេហ្នឹងហើយអញ្ចឹងអត់បានដឹងដែរតែដឹងគឺថ្ងៃទី16ដែលខ្ញុំដឹងដែរខ្ញុំដឹងហីចង់មកដ្រប់ធ្លាក់ច្រើនមែនទេនោះធ្លាក់មួយទៀតនៅកន្លែងនោះតាមឲ្យតែមើលហ្នឹងមើលមានតែសោកហ្នឹងយេហើយយឺតទៅប្រូអានេះយើងអាចហៅផ្សារបានហ្នឹង
ប្រប់ហ្នឹងណាទេណាអូហ្នឹងឯងបាញ់ប៉ុណ្ណឹងហុយឡានដែរហ្នឹងមិនអន់ទេប្រហែលទៅមើលទៅមើលអបអស់ហើយហ្នឹងចង់អស់ជាមនុស្សយ៉ាយ៉ាយ៉ាណែស្អីអូនចង់តាមចុយអញប៉ុណ្ណឹងអត់ងាប់ទៀតអញខំបាញ់ក្រៅស៊ូប៉ុណ្ណឹងអត់ងាប់ទៀតនិយាយតែខ្ញុំអត់ចំអានេះត្រូវមែនបតទេតាមើលអស់ងាប់ហ្នឹងណុកគ្នាណុកហើយណុកឲ្យប្រូចុះចាញ់មកទៅមិនអាចទៅស្តាយទេបាទព្រោះអីស្ទាយអនអនទេបាទចុះមកខ្ញុំអត់ជំនាញមែនដល់នេះអូខេនឹងយកណាទេយកនេះមួយទៅអាវអីដែរប្រកភ្លើងមកតែចង់និយាយថាភ្លើងនេះវាមានស្កូបហើយអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំអត់ដឹងថាធ្វើមិនទេអញ្ចឹងខ្ញុំអូសវាតម្លាក់ចោលសិនទេអូតម្លាក់បានទៀតហ៎ខ្ញុំដាក់លើនេះសិនបិឆោតបន្ទាប់មកទៀតខ្ញុំយក M416 វិញព្រោះខ្ញុំចង់កាន់ M416 ហ្នឹងហើយបន្ទាប់មកទៀតខ្ញុំអូអាហ្នឹងដាក់ចូល M416 វិញអូខេហើយបន្ទាប់មកទៀតខ្ញុំដាក់ឈាមទៅសិនបាទងាប់តែលោហើយព្រោះអាហ្នឹងវាតាមកភ្លើងវាអត់ទុកនៅនឹងផងហ្នឹងតោះ let's go ចាំមិញត្រមមិញបានយកអូអាហ្នឹងយកឃើញសល់តោះតោះគុំគុំគុំយូកាតែយូកាហ្នឹងងាប់អត់ដឹងអីលើបាទកាត់ចូលហ្នឹងតែគេបាញ់វាមិនសំខាន់ហ្មងសំខាន់ស្រួលស៊ីឯងអាស្រួលស៊ីហ្នឹងអត់ទុកចិត្តទេបើសិនជាហ្គេម PUBG ហ្គេមរួចសបាយវើខ្ញុំអត់សុបកាន់ទៅស៊ូនហ្មងតែហ្គេមនេះវាអត់ទុកចិត្តស៊ូនហ្មងដោយសារឯងដោយសារតែមនុស្សបាញ់អត់សូវប្រមាណសំខាន់គឺស្រួលវិញហ្នឹងហើយអញ្ចឹងយើងប្រយ័ត្នអាហ្នឹងវិញដើម្បីជិះខិនអូខេឥឡូវយើងដូចជានៅតែ4នាក់ទេអ្នកនរគ្នានឹងឲ្យយើងចាត់ការដូចជាថា3នាក់ទេហ្នឹងដកគ្នាយើងមួយព្រោះគ្នាយើងស្លាប់អស់2នាក់ហើយចឹងទៅសល់2នាក់ទៀតយើងហ្នឹងគេណាអូខេឥឡូវយើងចាំក្រឡើងមកបែរអឺស្រួលតាមចឹងហ្មងសាមជួយម៉ាយវិញអូខេតោះ let's goចូលមកដែរចូលមកប៉ុណ្ណឹងអត់ងាប់ទេចូលមកអស់ឈាម100អ่ะចំពួកនាំជឿនេះដល់អ្នកនរនេះចំ0សូនឯងមិនសំខាន់សំខាន់គឺថាចង់និយាយថាវាអត់មានសាមជួយមកវិញអាសូននេះវិញបើថាឯងត្រូវគេបាញ់មកនេះវាដេញឯងទៀតចង់អត់មានឈាមទេអ្នកនរគ្នាអើយងាប់ហើយអូខេ
ងប់ចប់ជាស្ថាពរតែម្ដងបាទតាមជួយមកអូខេនៅវីដេអូនេះមានតែប៉ុណ្្នឹងអរគុណសម្រាប់ការតាមដាននៅវីដេអូនេះជួបគ្នានៅវីដេអូក្រោយទៀតហ្នឹងហើយសូមអរគុណសម្រាប់ការតាមដានសូមអរគុណសូមគោរពនិងជម្រាបលា